តាបង្រៀនបងរំបានទេស្រីចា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  មានតវ៉ែស្រីបង្រៀនបងរំបាន1 2 3 4រំតាមអូនរំក៏លេងទាំងព្រោ រំតបានជួយបងរៀនបងរំតទៅទៀត រៀនប៉ុណ្ណឹងអត់ចេះទៀតអត់ អត់ចេះទេចិត្តបងរំពឹងអំឡឹងឃើញតែរូបជីវ៉ាអូនរំសំហាចែកចែកចាសូមថ្លែងណាមិនស្មោ ឡើងរកតែរៀនអុកពីស្ងៀមលួចសម្លឹងតាម មិនបាច់មកខំបើចេះរំមកឡើងរំទៅហើយសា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 ទេតាបងរៀនបងរំអត់ទេស្រីសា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  មានតវ៉ែស្រីបង្រៀនបងរំបាន1 2 3 4រំតាមអូនរំតលេងទាំងព្រោ រំមិនតបានជួយបងរៀនបងរំតទៅទៀត នេះឆ្នាំណាទើបចេះទៅចុះ បងចា មករំញ៉ាំមួយមើលរំញ៉ាំមួយមើល ចាសូមអរគុណច្រើន សូមអរគុណច្រើនឥឡូវនេះអឺសូម ចា៎ មីក្រូហ្វូនចុះគឺថាពីបដកម្ម TSM ចា ជូនបាច់ការដ៏ស្រស់ស្អាតជូន ជូនបាច់ផ្កាដល់លោក បងស្រី ដើម្បីជួយដែលចូលរួមជាមួយនឹងកម្មវិធីសមាជិកមិត្តសិល្បករហើយជាកម្លាំងចិត្តមួយណាស់ដើម្បីដែលថាលោកបកស្រាយបទចម្រៀងហើយជូនជាបាច់ផ្កាដើម្បីលើកទឹកចិត្តដល់គាត់ បាទ ចា ឃើញថាអស់លោកលោកស្រីប្រិយមិត្តទូទាំងនិកជនកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់ទៅហើយមុននឹងគោរពលាពីអារម្មណ៍លោកលោកស្រីតើតើបងអូនមានពាក្យអ្វី ពាក្យអ្វី បាទដើម្បីថ្លែងអំណរគុណចំពោះអស់លោកលោកស្រីពិសេសចំពោះអឺកម្មវិធីផ្ទាល់ដែលបានអញ្ជើញបងអូនក្នុងកម្មវិធីនេះបាទសូមអញ្ជើញ សូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូទស្សន៍តតកដែលបានអញ្ជើញនឹងខ្ញុំមកកម្មវិធី សមាជិកមិត្តសិល្បករ មិត្តសិល្បករផងដែរចាលើកទី1ហើយនេះខ្ញុំមានអារម្មណ៍ថាសប្បាយចាហើយក៏សូមអរគុណដល់ហាងមីកាសាដែលបានតបតែងមុខធ្វើសក់ដល់នាងខ្ញុំយ៉ាងស្រស់ស្អាតហើយសូមបទដែលនាងខ្ញុំជាមិញនេះសូមផ្ញើជូនទៅដល់អ្នកមីងណេតសួស្តីដែលនៅរដ្ឋកាលីហ្វ័រញ៉ាផងដែរចាសូមអរគុណ សូមអរគុណបងអូនស្រី ចាសម្រាប់លោកវិញមានពាក្យ ពួក អ្វី ខ្ញុំក៏សូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ទូតកផងដែរបាទបាននាំខ្ញុំមកមកជា បាទ បង្ហាញសមត្ថភាព បាទ បាទក៏សូមអរគុណជាពិសេសក៏សូមថ្លែងអំណរគុណដល់ហាងណាវីឡុងប៊ិចផងដែរបើសិនអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់បាទជួយចិត្តកំសាន្តបាទក៏ចឹងសូមគោរពអញ្ជើញទៅណាវីឡុងប៊ិចខ្ញុំបាទក៏មិនខុសបំណងឡើយ ចាអរគុណណាស់ អរគុណណាស់ចំពោះបងអូនប្រុសនិងបងអូនស្រីហើយពិសេសនោះសូមថ្លែងអំណរគុណអាចថ្លែងម្ដងទៀតចំពោះអស់លោកលោកស្រីបាទដែលបានគ្រប់គ្រងនៅកម្មវិធីសមាជិកមិត្តសិល្បករហើយនឹងបានចូលរួមជាមួយនឹងកម្មវិធីរបស់ទូរទស្សន៍ជាតិដែលបានសហការជាមួយនឹង TSM Group ដែលតែងតែផ្ដល់ជូនលោកអ្នកនៅអត្ថប្រយោជន៍និងគុណប្រយោជន៍យ៉ាងច្រើនហើយអ្វីដែលពិសេសជាងនេះទៅទៀតយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងគឺសូមថ្លែងអំណរគុណសាលាពហុបច្ចេកវិទ្យាភ្នំពេញនិងសូមថ្លែងអំណរគុណចំពោះក្រុមហ៊ុនទីគានិងក្រុមសូមថ្លែងអំណរគុណចំពោះ Sandalwood ហើយពិសេសទៅទៀតសូមថ្លែងអំណរគុណចំពោះម៉ាស៊ីន Zide យ៉ាងដងបាទ ចាអរគុណដល់ឱសថបុរាណសញ្ញាព្រះអាទិត្យចាអរគុណដល់សាលាបង្រៀនកែសម្ផស្សភ្នំពេញ ចាហើយអរគុណដល់សៀវមីដែលបានរចនាម៉ូដសម្លៀកពាក់គ្រប់កម្មវិធីសម្រាប់នាងខ្ញុំសៀវមីមានអាសយដ្ឋាននៅផ្លូវម៉ៅសេនតុងទៅមុខវត្តពូទំពុងអរគុណដល់មកុដពេជ្របានផាត់មុខធ្វើសក់គ្រប់កម្មវិធីដែលមានអាសយដ្ឋាននៅផ្លូវកម្ពុជាក្រោមចិត្តនិងភូមិឋានប៉ារីសអរគុណដល់ផ្កាយប្រាក់ដែលមានអាសយដ្ឋានជាប់នឹងផ្សារដេប៉ូចាអរគុណដល់លោកអ្នកកញ្ញាដែលចំណាយពេលវេលាដ៏មានតម្លៃទស្សនាជាមួយនឹងកម្មវិធីសមាជិកមិត្តសិល្បករតាំងពីដើមរហូតដល់ទីបញ្ចប់សូមជូនពរសូមឲ្យលោកអ្នកទទួលបាននូវជោគជ័យគ្រប់ភារកិច្ចហើយសម្រាប់បងប្អូនដែលលោកដែលគាត់ទទួលទានខាងសូរ៉ាក្នុងការបើកបរសូមមេត្តាប្រុងប្រយ័ត្នផងព្រោះថាសប្តាហ៍ថ្ងៃនេះជាមួយនឹងប្រជាជាតិកម្ពុជាយើង អត្រាបាទ ចរា ខ្ពស់មែន ចរ ទែន ណ៍គឺមានច្រើនណាស់ អញ្ចឹងសូមធ្វើការបើកបរយ៉ាងប្រុងប្រយ័ត្ន ប្រុងប្រយ័ត្នចា ហើយ មិន ពិសេស មែនតែគ្រោះថ្នាក់ដល់ខ្លួនឯងទេទាំងអ្នកដទៃថែមទៀតផងដូច្នេះសូមមេត្តាប្រុងប្រយ័ត្នចរាចរណ៍គឺសំខាន់ណាស់សម្រាប់លោកអ្នកដែលធ្វើអ្វីដែលថាមិនប្រុងប្រយ័ត្នគឺពិបាកមែនទែនចា សូមអរគុណកញ្ញាចំពុំនៅគំនិតដ៏ល្អៗហើយសូមជម្រាបជូនដល់បងអូនយុវវ័យផងសូមមេត្តាកុំប្រើប្រាស់គ្រឿងញៀនដើម្បីគុណប្រយោជន៍និងអត្ថប្រយោជន៍សម្រាប់ខ្លួនយើងក៏ដូចជាក្រុមគ្រួសាររបស់យើងនិងសង្គមជាតិសូមអរគុណសូមប្រសិទ្ធពរជ័យជូនអស់លោកលោកស្រីជួបតែសេចក្តីសុខគ្រប់ប្រការទិវារាត្រីសូម ចា អរគុណ សូមសុបិនល្អ យូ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 សែនព្រៃដល់ពេលក្រៃចង្វាក់ភ្លេងថ្មីស្នូលតន្ត្រីទាំងចិត្តអូអូបងស្របគ្នាជាសពនជីវិតរីរីពេញចិត្តស្និទ្ធស្នេហ៍ស្រស់ថ្លាអូដាដាដាឌូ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 ដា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 មានស្នេហ៍ត្រូវយល់ចិត្តដាដាដាហេហេហេពេលសាស្នេហ៍វ័យក្មេងសប្បាយតាមភ្លេងបេះដូងពព មានមន់ថ្មីមានមន់ថ្មីមកចាប់គាត់គាត់ បានមន់ថ្មីឯងលោកប្អូន ទិញមកពិសាមិញហ្នឹងណា។